ជំសូមជម្រាបសួរដល់លោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំបាទឈ្មោះញឹមយិនជាថ្នាក់សិស្សរៀននៅថ្នាក់ទី 8B ថ្ងៃនេះខ្ញុំបានលើកយកមេរៀនរូបវិទ្យាចំពោះទី 5 ម៉ាញេទិកគឺជាផ្នែកមួយនៃរូបវិទ្យាដែលសិក្សាពីលក្ខណៈឆក់ទាញរបស់មេដែកគឺជាវត្ថុចម្លែកគួរឲ្យចាប់អារម្មណ៍ហើយវាក៏មានប្រយោជន៍ណាស់ដែរគេយកវាទៅប្រើក្នុងម៉ាស៊ីនថតចម្លងត្រីវិស័យឧក្រិដ្ឋសន្តិស័ព្ទសោនិងប្រើវាក្នុងឧបករណ៍ផ្សេងជាច្រើនទៀតតើអ្នកឆ្ងល់ដែរឬទេថាហេតុអ្វីបានជាគេយកមេដែកទៅប្រើក្នុងឧបករណ៍ទាំងនោះដូចនេះចម្ពោះទី 5 នេះនឹងជួយស្រាយចម្ងល់របស់អ្នកមេរៀនទី 1 មេដែកជាអង្គធាតុដែលអាចឆក់ទាញដែកឬកំទេចដែកឬសំលោហៈធ្វើអំពីដែកអង្គធាតុដែលមេដែកអាចឆក់ទាញបានដូចជាដែកគោលម្ជុលខ្ទាស់ឬកំទេចដែកតូចស្លាបព្រាដែកអង្គធាតុទាំងនេះហៅថាអង្គធាតុឬរូបធាតុមានលក្ខណៈម៉ាញេទិកចំណែកអង្គធាតុដែលមេដែកមិនអាចឆក់ទាញបានដូចជាស្ពាន់ទង់ដែកឈើផ្លាស្ទិកហៅថាអង្គធាតុឬរូបធាតុមិនមានលក្ខណៈម៉ាញេទិក1មេដែកធម្មជាតិប្រហែលជា 2000 ឆ្នាំមុនគ្រិស្តសករាជជនជាតិចិនបានរកឃើញប្រភេទដុំថ្មម្យ៉ាងហៅថាមេដែកព្រោះវាអាចឆក់ទាញកំទេចដែកនៅត្រង់តំបន់ខ្លះរបស់វាគេឲ្យឈ្មោះវាថាមេដែកធម្មជាតិឈ្មោះវាមានស្រាប់នៅក្នុងធម្មជាតិមេដែកធម្មជាតិជារ៉ែដែកធម្មជាតិដែលមានលក្ខណៈជាដែកអុកស៊ីតវាអាចឆក់ទាញកំទេចដែកឬដែកលក្ខណៈឆក់ទាញនេះហៅថាលក្ខណៈម៉ាញេទិកចំណុចទី1មេដែកនិមិត្តគឺជាទង្វើម្ជុលដែកថែបឬរបាដែកថែបឲ្យคล้ายទៅជាមេដែកនិមិត្តមានពីរប្រភេទគឺមេដែកអនាចិន្ត្រៃយ៍និងមេដែកអចិន្ត្រៃយ៍ 1.1 មេដែកអនាចិន្ត្រៃយ៍យើងយករបាដែកសុទ្ធឬដែកគោលមករុំដោយខ្សែចម្លងស្រោមអ៊ីសូឡង់ខ្សែភ្លើងហើយភ្ជាប់ចុងទាំងពីរនៃខ្សែចម្លងនៅនឹងប៉ូលទាំងពីរនៃបាក់តេរីអាគុយដូចបង្ហាញក្នុងរូបកនៅពេលចរន្តឆ្លងកាត់ខ្សែចម្លងចុងទាំងពីរនៃរបាដែកសុទ្ធឬដែកគោលអាចឆក់កំទេចដែកប៉ុន្តែបើគេផ្ដាច់ចរន្តកំទេចដែកនោះធ្លាក់ចុះមកវិញភ្លាមរូបខទង្វើមេដែករបៀបនេះយើងបានមេដែកនិមិត្តអនាចិន្ត្រៃយ៍ 1.2 មេដែកអចិន្ត្រៃយ៍យើងធ្វើពិសោធន៍ដូចខាងលើដែរដោយយករបាដែកថែបលួសរួចមកប្រើក្រោមអំពើនៃចរន្តអគ្គិសនីរបាដែកថែបคล้ายទៅជាមេដែកដែលអាចឆក់កំទេចដែកបានប៉ុន្តែនៅពេលយើងផ្ដាច់ចរន្តអគ្គិសនីរបាដែកថែបនៅតែឆក់កំទេចដែកដដែលដូចរូបខលទ្ធផលពិសោធន៍គឺយើងបានមេដែកនិមិត្តអចិន្ត្រៃយ៍មេដែកអចិន្ត្រៃយ៍មួយល្អអាចរក្សាគុណភាពម៉ាញេទិកបានយូរ 2. លក្ខណៈម៉ាញេទិកនៃមេដែក 2.1 ប៉ូលនៃមេដែកយើងពន្លិចរបាមេដែកនៅក្នុងគំនរកំទេចដែកឬខៀបដែកឬម្ជុលដែករួចហើយយើងលើកវាចេញមកវិញយើងឃើញឃ្លាបដែកភាគច្រើនតោងជាប់ជាកញ្ចុំនៅចុងទាំងពីរនៃរបាមេដែកដូចនេះលក្ខណៈម៉ាញេទិកនៃរបាមេដែកកើតមានតែនៅចុងទាំងសងខាងរបស់វាហៅថាប៉ូលនៃមេដែករីឯផ្នែកកណ្ដាលនៃរបាមេដែកដែលមិនមានលក្ខណៈម៉ាញេទិកហៅថាតំបន់ណឺតយើងជួររបាមេដែកមួយនឹងខ្សែសូត្រឆៅឬខ្សែនីឡុងខ្សែដែលមិនរមួលដោយធ្វើយ៉ាងណាឲ្យមេដែកស្ថិតក្នុងប្លង់ដេកនិងអាចវិលដោយសេរីដោយរូបនៅពេលរបាមេដែកមានលំនាំងចុងម្ខាងរបស់វាចង្អុលទៅពោលជើងនៃផែនដីជានិច្ចដូចនេះចុងម្ខាងនេះហៅថា
ពលជើងនៃមេដែកចំណែកពលម្ខាងទៀតហៅថាពលត្បូងរបស់មេដែកពលជើងតាំងដោយអក្សរ N ឯពងពលត្បូងតាំងដោយអក្សរ S 2.2 ម្ជុលមេដែកម្ជុលមេដែកជាបន្ទះមេដែកនិមិត្តស្ដើងរាងចតុកោណស្មើស្រួចអាចវិលដោយសេរីក្នុងខ្លងដេកជុំវិញបង្គោលឈរមួយដូចរូបម្ជុលមេដែកចង្អុលទិសជើងត្បូងជានិច្ចជាទូទៅពលជើងនៃមេដែកលាបពណ៌ខៀវហើយពលត្បូងលាបពណ៌ក្រហម 2.3 អំពើច្រាស់គ្នានៃពលមេដែកយើងបង្ខិតរបាមេដែកឲ្យទៅចិត្តម្ជុលមេដែកពេលនោះយើងសង្កេតឃើញពលជើង N នៃរបាមេដែកច្រាស់ពលជើង N នៃម្ជុលមេដែកហើយទាញពលត្បូង S នៃម្ជុលមេដែកចំណែកឯពលត្បូង S នៃរបាមេដែកច្រានពលត្បូង S នៃម្ជុលមេដែកហើយទាញពលជើង N នៃម្ជុលមេដែកដូចនេះយើងសន្និដ្ឋានថាពលពីរដែលមានឈ្មោះដូចគ្នាច្រានគ្នាចេញហើយពលដែលមានឈ្មោះផ្ទុយគ្នាទាញគ្នាចូល 2.4 ទម្រង់មេដែកយើងយករបាមេដែកស្ដើងមកកាច់វាជាពីរកំណាត់តូចៗរួចហើយយើងពន្លិចវាទៅក្នុងគំនរកំទេចដែកនៅពេលយើងលើកវាចេញពីគំនរកំទេចដែកវិញយើងឃើញកញ្ញកំទេចដែកតោងជាប់នឹងចុងទាំងសងខាងនៃកំណាត់នីមួយដូចនេះយើងបានមេដែកថ្មីពីរដែលមានពលជើងត្បូងបើយើងនៅតែបន្តកាច់របាមេដែកនេះទៅជាកំណាត់តូចទៀតនោះយើងនឹងបានមេដែកខ្លីៗកាន់តែច្រើនប៉ុន្តែវានៅតែរក្សាពលជើងពលជានិច្ចសម្រាប់មេដែកនីមួយដូចនេះយើងអាចសន្និដ្ឋានបានថាមេដែកសំឡើងពីមេដែកតូចជាច្រើនដាក់បន្តបន្ទាប់គ្នា 3. ការបន្ស៊ីមេដែក 3.1 ការបន្ស៊ីដោយឥទ្ធិពលយើងយករបាដែកសុទ្ធឬដែកគោលដាក់ក្បែរពលណាមួយនៃមេដែកដូចរូបយើងឃើញកំទេចដែកតោងជាប់នៅខាងចុងដែកគោលនេះបង្ហាញថាដែកគោលបានរងឥទ្ធិពលម៉ាញេទិកពីមេដែកហើយក៏คล้ายទៅជាមេដែកទង្វើនេះយើងហៅថាការបន្ស៊ីមេដែកដោយឥទ្ធិពល 3.2 ការបន្ស៊ីមេដែកដោយត្រដុសការបង្កើតមេដែកដោយកកិតនេះអាចធ្វើបានតាមរបៀបវិធីទី1ក្នុងវិធីនេះយើងត្រដុសចុងម្ខាងនៃមេដែកជាមួយនឹងរបាដែកថែបដែលមានលក្ខណៈម៉ាញេទិកគឺយើងត្រូវប្រើតែពលម្ខាងរបស់មេដែកហើយត្រដុសពីចុងម្ខាងនៃរបាដែកថែបទៅចុងម្ខាងទៀតជាច្រើនដងតាមទិសដៅតែមួយដូចរូបធ្វើរបៀបនេះរបាដែកថែបក៏ខ្លាចទៅជាមេដែកវិធីទី2ក្នុងវិធីនេះយើងយកមេដែកអចិន្ត្រៃយ៍ពីរដោយប្រើចុងនីមួយរបស់វាទៅត្រដុសនឹងរបាដែកថែបការត្រដុសនេះត្រូវបានធ្វើពីចំណុចកណ្ដាលទៅចុងនៃរបាដែកថែបដោយប្រើពលខុសគ្នារបស់មេដែកអចិន្ត្រៃយ៍ពីរក្នុងពេលតែមួយដោយរូបវិធីនេះមានប្រសិទ្ធភាពជាងវិធីត្រដុសដោយប្រើតែចុងម្ខាងនៃមេដែកមួយមេរៀនសង្ខេបមេដែកជាអង្គធាតុដែលអាចឆក់កំទេចដែកបានមេដែកដែលកើតមានឯងក្នុងធម្មជាតិដែកអុកស៊ីតហៅថាមេដែកធម្មជាតិមេដែកនិមិត្តជាមេដែកដែលគេបង្កើតវាឡើងលក្ខណៈម៉ាញេទិក
នៃរបាមេដែកកើតមានតែនៅចុងសងខាងនៃមេដែកដែលហៅថាពលនៃមេដែកចំណែកតំបន់មិនមានលក្ខណៈម៉ាញេទិកហៅថាតំបន់ណឺតអំពើឆ្នាស់គ្នានៃពលមេដែកដែលមានឈ្មោះដូចគ្នាច្រើនគ្នាចេញពលមេដែកដែលមានឈ្មោះខុសគ្នាទាញគ្នាចូលមេដែកមួយដុំសំឡើងពីមេដែកតូចជាច្រើនការបន្ស៊ីមេដែកមានពីរគឺដោយឥទ្ធិពលនិងដោយកកិត